ពុកម៉ែបងប្អូនដែលមានបញ្ហាមាត់ធ្មេញកុំភ្លេចជ្រើសរើសប្រើប្រាស់ជាមួយនឹងថ្នាំអត់ធ្មេញអសុបរាណខ្មែរបបូររបស់យើងដែលជាផលិតផលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងមានទាំងប្រភេទខ្លងនិងប្រភេទតិចពីមុនដែលយើងយកពីថៃមកលក់ឈ្មោះបាយខូខាណាមានតែប្រភេទខ្លងទេក៏ប៉ុន្តែឥឡូវនេះពេលដែលយើងផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងវិញគឺផលិតបានទាំងពីរប្រភេទចាទាំងប្រភេទខ្លងនិងប្រភេទតិចចង់បញ្ជាក់ជូនថាទាំងប្រភេទខ្លងនិងប្រភេទតិចគឺសារធាតុផ្សំតែមួយទេខុសតែសាច់ថ្នាំណាមួយដាក់តិចមួយដាក់ខ្លងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ខ្លងប្រើខ្លងស្រឡាញ់តិចប្រើតិចចាដោយសារអីដោយសារតែពីមុនមកក៏មានអតិថិជនដែលគាត់សំណូមពរឲ្យធ្វើតិចដែរដើម្បីងាយស្រួលនៅក្នុងការប្រើប្រាស់ក៏តែពីមុនគឺធ្វើអត់បានតែឥឡូវនេះរោងចក្រនៅក្នុងប្រទេសកម្ពុជារបស់យើងគឺគាត់អាចផលិតបានទាំងប្រភេទខ្លងនិងប្រភេទតិចចាអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់មួយណាប្រើមួយនឹងបរិមាណប្រើប្រាស់គឺតិចបំផុតប៉ុនគាត់សម្ដែងដូចគ្នាចាដាក់តែបន្តិចឯងពពុះច្រើនសម្អាតបានយ៉ាងស្អាតល្អហើយជួយដោះស្រាយបានរាល់បញ្ហាមាត់ធ្មេញចង់បញ្ជាក់ជូនថាសម្រាប់កូនក្មេងប្រើបានចាប់ពីអាយុ3ឆ្នាំឡើងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារលាកចាញ់ធ្មេញរាក់ស៊ីធ្មេញឈាមតាមជើងធ្មេញពុកធ្មេញស្រាវធ្មេញឈឺធ្មេញហាមតាមជើងធ្មេញកំណកកំបោរកាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ជាផលិតផលថ្នាំអត់ធ្មេញអសុបរាណខ្មែរបបូររបស់យើងបានថ្នាំអត់ធ្មេញអសុបរាណខ្មែរបបូរជាថ្នាំអត់ធ្មេញប្រភេទខ្លងដំបូងគេនៅកម្ពុជាតាំងពីឆ្នាំ2017គ្រាន់តែពីមុនគឺឈ្មោះថ្នាំអត់ធ្មេញបែបខូខាផលិតក្នុងប្រទេសថៃបច្ចុប្បន្នខាងក្រុមហ៊ុនបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតក្នុងប្រទេសកម្ពុជារបស់យើងវិញប្ដូរឈ្មោះទៅជាថ្នាំអត់ធ្មេញអសុបរាណខ្មែរបបូរបរិមាណប្រើប្រាស់ប៉ុនគ្រាប់សណ្តែកដដែល។